រឿងនិទានជាតកទី78មានចំណងជើងថាព្រានព្រៃរឿងហ្នឹងចំណងជើងថាអញ្ចឹងណាខ្ញុំព្រានព្រៃបើមិនព្រានព្រៃព្រានព្រៃព្រានព្រៃហើយនឹងព្រានបុរសខុសគ្នាឬដូចគ្នាតើអញ្ចឹងណាចុះព្រានដែលីមានដូចអត់ដែលលើពាក្យព្រានដែលីឬព្រានបុរសហ្នឹងអញ្ចឹងអញ្ចឹងព្រានអីក៏ព្រានដែរអញ្ចឹងអញ្ចឹងនិយាយអំពីព្រានព្រៃនៅក្នុងសេចក្តីហ្នឹងលោកដាក់វងកញ្ចក់ថាទោសអកតញ្ញូជនធ្ងន់ជាងភ្នំព្រះសម្មាទោសអកតញ្ញូណាញោមញាណោមញាណោមអើយញាណោមអើយសើខានហៅញាណោមយូរចាំភ្លេចញាណោមអើយណាយចាំនៅហៅបានអញ្ចឹងទោសអកតញ្ញូជនធ្ងន់ជាងភ្នំព្រះសម្មាភ្នំព្រះសម្មាហ្នឹងធ្ងន់បើណេះជាភ្នំដែលធំជាងគេហើយដល់តែទោសរបស់អកតញ្ញូជនហ្នឹងវាធ្ងន់បើណេះថាធ្ងន់ហ្នឹងវាអរអីដាក់អត់បានទេធ្ងន់មែនតើជនអកតញ្ញូបើនៅក្នុងពុទ្ធសាសនាយើងគឺសំដៅទៅលើបុគ្គលដែលជាអ្នកមិននឹកឃើញនៅអំពើល្អរបស់គេក្នុងពុទ្ធសាសនាយើងខ្ញុំហ្នឹងអត់នឹកឃើញអំពើល្អដាក់គេយើងអត់និយាយពីមេត្តាបិតារវាងគ្រូហើយសិស្សរវាងព្រះមហាក្សត្រនិងរាជរវាងពុទ្ធនិងបរិស័ទទេយើងនិយាយពីជាមួយមនុស្សទូទៅមនុស្សទូទៅបើជាតួអង្គរបស់អ្នកដែលគេហៅថាមានធោសបុរសអ្នកហ្នឹងគឺភាកច្រើនគេមិនបោះបង់នៅការដឹងគុណនឹងចោលទេទោះបីធ្លាប់ហូបបាយគេមកដុំក៏ដោយទោះបីធ្លាប់ពាក់អាវរបស់គេមួយក៏ដោយទោះបីគេធ្លាប់ឲ្យស្បែកជើងមកគូក៏ដោយទោះបីគេធ្លាប់ឲ្យលុយ100ក៏ដោយ100រៀលហ្នឹងយេណោមយេណោមអានឹងរវាងនឹងរវាងនឹងនឹងអត់មានប្រស័យជាប់សាច់ឈាមគ្នាទេអាត្រង់នឹងគេហៅថាមិនភ្លេចគុណនឹងគេហៅថាកតញ្ញូជនមែនកតញ្ញូជនឬតកតញ្ញូជនប្រហែលជាកូនប្រុសនិងកូនស្រីចំពោះមេតាបិតានឹងខ្មាអត់និយាយទេព្រោះនៅក្នុងសភៅថាមាន4ពួកមេតាបិតាគ្រូអាចារ្យព្រះមហាក្សត្រនឹងប្រពុតតែអត់និយាយទេបបការី4ពួកកតញ្ញូ4ពួកជាគូគ្នាហ្នឹងតែស្មាននិយាយរួមជាមួយគ្នាមនុស្សដែលអត់ស្គាល់គ្នាមិនមែនជាញាតិប៉ុន្តែស្គាល់គ្នាធ្លាប់អាស្រ័យគ្នាចឹងបើយើងអត់ភ្លេចគុណបុគ្គលទាំងជាតួអង្គរបស់សពរោះលើញាណោមហើយពីដើមបើពីដើមអាសាគ្នាទៅវិញទៅមកច្រើនឥឡូវអត់សូវទេព្រោះឥឡូវយើងសោះអង្គើយគ្នាមិនទេអានអីអានទិញអានអីអានទិញកាលមុនអត់ទេយើងត្រូវ
សុំគ្នាមែនទេខ្ញុំមិនសុំគ្នាច្រើនណាឥឡូវលើរៀនសុំហើយព្រោះវាសិលលួកម្មិនយើងមានដំណាំអីឧទាហរណ៍មានផ្លែត្រប់គេសុំត្រប់មួយឲ្យមួយឲ្យពីរចឹងឲ្យមកសម្លយើងមានត្រប់គេធ្លាប់ទៅសុំបានយើងអត់ស្លឹកគ្រៃយើងទៅសុំផ្ទះគេបានគូស្លឹកគ្រៃមកក៏ឆាងកែសុំគ្នាអញ្ចឹងឥឡូវយើងមិនហ៊ានសុំទេព្រោះខ្មាស់គេតែយើងត្រូវលក់តែចឹងអាកម្មហ្នឹងវាប្រស្រ័យតាក់ទងគ្នាដោយគុណច្រើនទៅវិញទៅមកដែលហើយទៅសំដីទៅយើងសួរផងគេណាញោមអើលោកបងផ្លូវហ្នឹងទៅត្រង់ហ្នឹងដល់ពោបានឯអត់អេទៅតិចទៅបត់ឆ្វេងឯស្ដាំស្ដាំមកឆ្វេងឯព្រមដល់ហ៎ចាឬបាទអរគុណហើយបានប្រាប់ផ្លូវខ្ញុំឃើញញាតិញោមសុជីវធម៌សិលធម៌ត្រឹមត្រូវនៅក្នុងការប្រស្រ័យតតគ្នាដែលគ្រាន់តែប៉ុណ្ណឹងក៏យើងជាពាក្យគុណគេដែរយើងធ្វើពាក្យថាអរគុណតើដល់ផ្ទះនឹងដែលគោដៅត្រូវទៅប្រាប់អ្នកផ្ទះហ្នឹងក៏មិនរំខើញឯងក៏បានលំងខាងនោះគេប្រាប់ផ្លូវអរគុណគេណាក៏មិនចប់ឯងវិញបាត់ហ្នឹងញាតិញាតិយល់ទេប្រសងចឹងដែរប្រសងហ្នឹងគឺធ្លាប់តែប្រាប់លោកជាញើចឹងមកនេះមកតែខ្លួនទេតែស្បំជាពោក៏របស់ញាតិញោមដែរអត់មានវិកកមកទេគ្មានយកឆ្នាំងចានមកទេគ្មានយកសភុវិកមកទេមកតែខ្លួនខោមួយអាវមួយបោះក្បត់ចោលក្បែរពហិទៀតអាថ្ងៃ4ហ្នឹងគ្មានឲ្យជាប់មកទេអញ្ចឹងការត្រាត្រាស់របស់ញាតិញោមហ្នឹងគឺសិតតែជាពាក្យគុណញាតិញោមទាំងអស់មិនបាច់ដើរសងគុណញាតិញោមទេទៅសងឯណាអោះញាតិញោមគ្រប់ប្រទីគ្រប់ប្រទីគ្រាន់តែធ្វើខ្លួនជាសមណៈល្អប្រឹងប្រែងរៀនសូត្រឲ្យផុតអវិជ្ជាចេះដឹងត្រឹមត្រូវទៅតែប៉ុណ្្នឹងទៅញោមញោមយកហ៎មែនទេញោមណោះញាតិញោមយកតែប៉ុណ្្នឹងយកហ៎យកឲ្យមកនេះមិនលេងទេណាមិនស្រួលទេណាផ្លូវឆ្ងាយផងខំរៀបចំតាក់តែងប្របែកប្របួលគ្នាគៀងគរគ្នាតម្រង់បានមកផងសំកូនវិស្ដីឲ្យទៀតពេលខ្លះណែទៅដែរគេទៅយកអាកូវីដនឹងមកឲ្យកូនកូននៅផ្ទះទៅគេស្ដីឲ្យទៀតណាមកនេះពេលខ្លះមិននិយាយរឿងញោមទេនិយាយរឿងញោមខ្លះបាទពុកសម័យរោគប៉ុន្តែសុខចិត្តឈ្មោះឈ្មោះមកនេះដើម្បីអីតែដើម្បីតែបានលោកឆាន់ព្រោះឃើញតាមទូរស័ព្ទទៅក៏ដូចវាចោលណាស់ញោមអញ្ញាដូចចាប់ចូលសំបុកឆាន់បាយឲ្យទៅលាន់ទៅដំទៅរស់ណាស់ស្លាប់ព្រាបុកចានលោកនេះអានឹងអានេះអានឹងអានេះអានឹងស្មានតែឆ្លងនោះស្លោសម្លោវាឆ្ងាញ់តាមពិតតាមមុខសោះទឹកត្រីមួយចានខំខ្ទេចចឹងឯងបានខំមកមែនទេញោមណាស់ណាស់ញោមណាស់ឥឡូវចូលទៅរឿងយើងវិញអាកັດទញូជនណាមានទោសធ្ងន់ជាងក្នុងព្រះសម័យហ្នឹងយ៉ាងម៉េចដំណើរដើមតោរឿងនេះកាលពីព្រៃនីនោះឆ្ងាយណាស់ព្រៃនីនោះឆ្ងាយដល់ប្រមាណឆ្នាំនៅនឹងទឹកដីពរិន្ទស័យមានបុរសម្នាក់ជាព្រៀងព្រៃអ
ាស្រ័យនឹងព្រៃចិញ្ចឹមជីវិតចូលព្រៃប៉ះសត្វបាញ់សត្វចូលព្រៃប៉ះអុសកាប់អុសចូលព្រៃប៉ះផ្លែឈើបេះផ្លែឈើចូលព្រៃបានអីយកហ្នឹងដើម្បីចិញ្ចឹមជីវិតនិងឧបត្ថម្ភទំនុកបំរុងគ្រួសារជាប្រចាំថ្ងៃទៅអញ្ចឹងរាល់ថ្ងៃខ្ញុំទៅអញ្ចឹងស្រាប់តែដល់ថ្ងៃមួយបើទៅទៅមិនដឹងប្រទេសកាលអីចេះតែចូលទៅក្នុងព្រៃទៅចូលទៅមើលរកអាផ្លូវចេញវិញអត់ឃើញវិញមែនវិញវងវិញវិញឥឡូវងងយល់វងវិញញ៉ាំស្គាល់ពាក្យវងវិញវងវិញថាកាលនៅកាប់អុសនៅព្រៃលើនេះខាងលិចតកែវបន្តិចទេក្រំដូនកែវខាងលិចតិចដុំផ្ដាល់ទៀតភ្លើងលិចផ្ដាល់ទៀតភ្លើងតិចក្នុងព្រៃហ្នឹងគេឲ្យព្រៃលើប្រព្រៃកាមុនច្រើនកាលអាត្មានៅរោចូលមកជ្រៅទៅជ្រៅទៅដើរកាត់បាដើមងប់ងប់ហើយដល់ពេលព្រៃអសីវាច្រើនផងហោអស់ដល់ពេលយើងចូលទៅកាត់វល់ដើម្បីចោមអស់ដល់តែចូលក្នុងគុំអសីដើម្បីកាត់វល់វាមានវល់កាត់វល់បើនៅឃើញទៅពេលល្អជីកទៅពេលជីកមកគុំនៅមកគុំចូលទៅស្រាប់ក៏ហោកន្លែងចេញអត់ឃើញនោះធ្លាប់អង្វេងចឹងដែរតាបើធ្លាប់អង្វេងចឹងស្អាប់ក៏មឹកអាឡៃតែជីកទៅពេលអាឡៃតែកាត់វល់តើមើលមកក្បែរមាត់ទៅពេលអាហ្នឹងគេហៅទៅពេលអីទេភ្លេចបាត់ទៅពេលហ្នឹងធំណាស់សិតដើមអស័យប៉ុន្តែឥឡូវនៅចិត្តប្រសាទសួរគៀទៅវិញឥឡូវហ្នឹងប៉ុន្តែឥឡូវបាត់ព្រៃហើយដល់ពេលមឹកមើលវិញទៅវិញភ័យមកខ្ញុំគ្នាពីរនាក់ប៉ុន្តែបានគាត់នោះគាត់រៀងធំជាងស្មានតិចគាត់មានស្មារតីល្អគាត់ថាត្រឡប់តាមផ្លូវហ្នឹងទៅរកអាកន្លែងផ្លូវក្រោយវិញកន្លែងជីកតាពាំងហ្នឹងចេះចេញទៅអត់ចេះខ្លាចងាប់អីទេពោះក៏មិនខ្លាចស្អីក៏មិនខ្លាចដែរចេះទៅព្រោះដើម្បីជីវិតបានតាពាំងយកតាពាំងដូចអង្គបានវល់ដើម្បីយកមកចងអស់វិញអញ្ចឹងណាញោមអានឹងចឹងអានឹងជីវិតនឹងចឹងតែវាដល់ម្ដងភ័យតែលភ័យយើងស្រែកហៅគ្នាអ្នកអង្កែវហើយលោវាលឺយើងស្រែកហៅទៅក៏នាំគ្នាលឺលោដល់រស់សម្លេងណារហូតដល់ជួបគ្នាវិញបានលែងវិញតែបរិះនេះទៅម្វិញអត់មានអាណាស្រែកទេព្រោះគាត់ទៅតែម្នាក់ឯងតមុខកំវិញទៅក្រោយកំវិញមិនដឹងទៅឯណាមិនដឹងមកឯណាក៏អង្គុយស្រែកយំរំងអញរហូតផ្លូវទៅផ្ទះលែងឃើញអញ្ចឹងស្រែកយំញាតិញោមញាតិញោមយំតហោយំឮទៀតដឹងយំមិនទេហោយំឮហឺអត់ដឹងយំអញ្ចឹងហើយយំឮក្នុងសភៅតែអញ្ចឹងអាស្រីយំស្ងាត់ស្ងាត់ទេបើប្រងយំនេះព្រោះអឺតើស្រីយំទៅលឺអាសំឡេងខ្ទរនៃកាយយំហ្នឹងទៅដល់ដំរីមួយសៃលៈនិករេសៃលៈវណ្ណនិករេសៃលៈវណ្ណនិករេយើងចោះឈ្មោះចឹងដំរីហ្នឹងណ៎ជាស្ដេចដំរីដល់ប្រសើរតួអង្គរបស់
្រះបរមពោធិសត្វចាប់កំណើតកើតជាដំរីស្ដេចដំរីក្នុងព្រៃនឹងមកញោមដំរីហ្នឹងក៏លឺក៏លឺក៏គិតថាប្រហែលជាបុរសម្នាក់ហ្នឹងវង្វេងផ្លូវហើយអញ្ចឹងក៏គិតថាមានតែអាត្មាឯងជួយសង្គ្រោះបុរសនេះឲ្យទៅដល់មាត់ព្រៃនៃផ្លូវត្រឡប់ចូលទៅភូមិឬក៏ផ្ទះនៅស្រុកវិញទេព្រះបរមពុទ្ធសាជាស្ដេចដំរីហ្នឹងលោកក៏ធ្វើដំណើរមកដល់ហើយសួរនាំជាមួយបុរសហ្នឹងថាខ្ញុំអង្វែងអាបំអង្វែងឥឡូវនេះទុកឲ្យយើងអ្នកជួនដំណើរទៅវិញក៏ឲ្យបុរសជាព្រៀនព្រៃហ្នឹងឡើងជិះលើខ្នងដំរីហ្នឹងទៅបានដំរីព្រះបរមពុទ្ធសាជួយជួនដំណើររហូតដល់មាត់ផ្លូវចុះពីបាត់ផ្លូវចុះពីតម្រៃចេញដំណើរទៅហ្នឹងក៏ស្បាយចិត្តអរគុណអីព្រះបរមពោធិសត្វអីចឹងទៅក៏ត្រឡប់ចូលទៅក្នុងស្រុកវិញទៅព្រះបរមពោធិសត្វក៏ចូលទៅក្នុងព្រៃវិញទៅទេសកាលថ្ងៃមួយក៏ដើរចូលក្រុងពរាណសីហ្នឹងណាញោមក៏ដើរចូលញោមអើយស្គាល់ក្រុងណាហ្នឹងហើយទៅលេងក្រុងតែតលេងក្រុងឃើញបរមម្នាក់កំពុងតែរចនាភ្លុកដំរីជាជាងណាញោមបងផ្លុំខាត់ផ្លុំភ្លុកដំរីតើឃើញភ្លុកដំរីល្អល្អទៅក៏ចាប់ភ្លឹកមកឃើញថ្ងៃមុនជិះលើខ្នងដំរីឃើញដំរីនោះមានភ្លុកល្អណាស់មកគូហើយក៏សាកសួរថ្លយមាត់លេងចំពោះជាងហ្នឹងតើណែជាងភ្លុកដំរីអាមួយភ្លុករស់អាមួយភ្លុកងាប់តើមួយណាក៏មានតម្លៃថ្លៃជាងជាងនឹងតើទេតាមដែលខ្ញុំធ្លាប់បាត់ពិសោធន៍មកនេះអាភ្លុកងាប់ជាងអត់សូវថ្លៃទេប៉ិនបើទៅកាត់ពីអាដំរីនៅហ៊ុនតែម្ដងថ្លៃលែងនិយាយហើយភ្លុកហ្នឹងថ្លៃណាស់ថ្លៃណាស់រកទិញបានទេបើរកបានដឹងតែមានណានេះលើចឹងក៏ចាប់ផ្លឹកនឹកឃើញតែអញចូលព្រៃជីកត្បាំងបេះផ្លែឈើបាញ់សត្វដូចងាយមានណាគិតទៅកាត់ភ្លុកដំរីវាមានហើយដំរីដែលត្រូវទៅកាត់ហ្នឹងគឺអាថ្ងៃវិញផ្លូវហ្នឹងហ្មងគឺដំរីហ្នឹងឯងពួកភ្លុកស្អាតណាស់សៃលវៈនេកករីណាណាញោមហ្នឹងហើយអញ្ចឹងប្រហែលជាមានណាស់ចាប់ពីថ្ងៃហ្នឹងទៅអញ្ចឹងឥឡូវនេះបងឯងត្រូវចាំមុខខ្ញុំណាស្អែកបើមិនស្អែកខានស្អែកខ្ញុំនឹងយកភពដំរីរស់យកឲ្យបាយហើយតម្លៃថ្លៃភ្នោចាំយើងគិតទៀតឲ្យតែបងឯងថាថ្លៃគឺខ្ញុំធានាតែរកបានហេឲ្យតែបានប្រហែលក៏ឲ្យទេព្រោះមិនមែនតម្លាក់ក្រទេណាមានសទ្ធិកហបដីព្រះរាជាសិតទៅចូលចិត្តភពដំរីដែលមានប្រជពទៅរស់កាត់មកបានគឺគេចូលចិត្តអញ្ចឹងគេថាស័ក្តិសិទ្ធិគេថាគុំអ៊ំអាមដូចខ្មែរយើងដែរណាពេលខ្លះភ្លុកដំរីនោះយកពាក់កកមកកកមកមែនទេញោមភ្លុកដំរីចែកាច់ចកោមខ្លាយកមកការពារខ្លួនពាក់នៅកកដល់ងាប់ងាប់បាក់ជើងនេះពូឡានបុកអត់បុកកកបុកជើងបាក់ផ្ទៃមែនទេញោមដល់ណាញោមដល់ណងហើយ
អូប្រកែពេកនោះក៏ប្រកែក៏ក៏មានត្រូវស្អីត្រូវដល់ជើងនេះវល់ហើយដល់តែយកមកពាក់កកការពារឧបទ្រពចង្រៃផ្សេងផ្សេងយើងវាអត់ដែលធ្វើជាមនុស្សថ្លៃស្ទោក៏វានៅតែថោកដដែលទេមែនទេញោមតាមពិតទៅគ្មានសត្វអស់នឹងមកការពារយើងទេបើយើងការពារខ្លួនឯងនោះសត្វអស់នឹងវានៅរស់អាណិតតែមកការពារយើងចោះដូចជាកូនខ្លាអីនេះជួបប្រទេសកដាលព្រៃបែបយើងមិនសូវរស់បានទេហៅថាការពារយើងដូចបបាក់ណាមែនទេញោមនេះតាមអាត្មាវិភាគលេងលេងទេណាដល់លពេបរោះនឹងលឺអញ្ចឹងក៏កាន់អាណាលកបិតបថៅធ្វើដំណើរចូលទៅព្រៃកន្លែងដែលវិញណែមុនហ្នឹងតែដល់ហើយអត់លឺទេសុំផងញោមសុំព្រះបរមពុទ្ធសាសនាណាថាលើសំឡាញ់ណែថ្ងៃមុនជួយសង្គ្រោះខ្ញុំឥឡូវនេះសង្ឃឹមថាណែឯងជួយសង្គ្រោះខ្ញុំទៀតព្រោះខ្ញុំឃើញភ្លុករបស់ណែឯងទាំងគូស្អាតណាស់ខ្ញុំត្រូវការកម្រៃដើម្បីចិញ្ចឹមជីវិតបើណែឯងគិតទៅសង្គ្រោះខ្ញុំប្រហែលណាស់ថាណែឯងនឹងបរិច្ចាគឲ្យខ្ញុំមិនខាននៅភ្លុកទាំងគូរបស់ណែឯងព្រះបរមពុទ្ធសាសន៍ដល់លឺអញ្ចឹងពហុចិត្តណាស់ញោមចុះភ្លុកស្អាតតែមកកាត់ណាស់មិនស្រួលទេណាស់ញោមប៉ុន្តែណាហើយមហិច្ឆតារបស់បុគ្គលនេះប្រហែលជានៅមិនទាន់មានកម្រិតព្រំដែនបញ្ចប់ទេប៉ិនបើចង់បានយកចុះលឹកចង្កូតឲ្យឡើងមកលើក្បាលរបស់ដំរីហ្នឹងកាត់ភ្លុកកាត់ឈឺណាស់ចេញទឹកភ្នែកណាស់ញោមឈាមស្រោតខ្លួនណាស់បំណាច់ពេលហ្នឹងតោសៈរបស់ដំរីហ្នឹងប្រំកើតតែហើយបើតោសៈពេលហ្នឹងប្រំកើតតម៉ោយតម្រៃនឹងមកវាន់ជាមួយនឹងខ្លួនបោះព្រៀនហ្នឹងបោះគូលឈើងាប់ដល់មកអត់រួចទេតែព្រះបរមពុទ្ធសាសន៍សម័យកាលមកមុខទៀតណានឹកសម័យថាបំណងប្រាថ្នារបស់អាត្មាអញគឺការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអញ្ចឹងកុំដោយសារតែបុរសម្នាក់នេះធ្វើឲ្យការកសាងបារមីរបស់យើងខូចកាត់ចោះកាត់បានមកគូយកទៅយកទៅលក់ចាយវាអស់មួយរយៈពេលមកកកកលមងនឹងភុកតម្រៃនឹងដោះទៀតមើលទៅបែបតំណងដោះទៀតទៅទៀតតើអាទៅសាក្រោយវាខ្លីពេកលក់ឲ្យបានថោកអាលើកទី3គិតតែដូចលែងយកភុកទៅផ្លាស់សាច់ទាំងអស់ហ្មងបងបើយកភ្លុកដល់បន្តិចដូចងាយមានបងបើយកអាតម្រៃទាំងសាច់ទាំងអស់នោះមកបែបតំណងមកអញ្ចឹងលើកទី3នេះលើកចំក្រោយបំផុតដែរមកដល់បំណងរបស់តម្រៃហ្នឹងឯងគឺតែបំណងរបស់ចៅព្រៀមហ្នឹងគឺឆ្កឹះយកភ្លុករស់កែវរបស់ភ្លុកហើយផ្លះសាច់យកទៅមកប៉ុន្តែវាបនបារមីវាខ្ពស់ណាញោមណាបននឹងវាខ្ពស់តើបននឹងវាខ្ពស់ធ្វើឲ្យការសន្សំបារមីរបស់ព្រះបរមពុទ្ធសាសន៍ហ្នឹងខ្លាំងក្លាគាត់នឹងចុះពីលើតម្រៃមិនតាន់ស្រួលមូលឯណាញោមពធរណីហ្នឹងវាទុនមកធរណីវាទុនព្រោះពេលគាត់នៅលើក្បាលតម្រៃពធរណីហ្នឹងរឹង
បើគាត់ដាក់ជើងដល់ដីក៏ធរណីនឹងទុនអញ្ចឹងបានថាទំនុំនឹងក៏ធ្ងន់ជាងព្រមព្រះសម័យដែរស្រាប់ទុនលិចភ្លឹកបាត់ទៅណាញោមទៅនៅរស់អវជ័យរហូតមកដល់សត្វណៃហ្នឹងអញ្ចឹងបានគេថាច្រើនឆ្នាំហើយច្រើនកាប់ហើយអតតញ្ញូជនហ្នឹងអញ្ចឹងញោមអើយញាតញោមនោះអតតញ្ញូជនអញ្ចឹងមនុស្សយើងពេលខ្លះអញ្ចឹងកើតកបាក់រោគេដល់ឡើយទៅដូចគេធូខ្ចីលុយគេម្ដងខ្ចីមើលទៅដូចបបាក់លែងសងម្ដងកើតទៅខ្ចីនិយាយពីថាតែនិយាយនោះនិយាយអាតាមអាទឹកទៀតសងកូនគេបាត់ប្រាក់ខែសងតែថ្ងៃបាត់ប្រាក់ខែតែទីក៏អត់អស់លីងចាំមើលខែក្រោយទៀតមកសងសរុបមកខែក្រោយទៀតយូរយូរតាមិនសងក៏មិនហើយមិនមែនតែខ្ចីហ្នឹងតែខ្ចីនេះផងខ្ចីនោះផងមិនយូរទេប្លង់ផ្ទះប្លង់ដីពុំអស់ហ្នឹងមែននេះនិយាយនោះហើយចាប់ដើមដើរត្អូញអាមួយហ្នឹងវាមានប៉ុណ្ណឹងតាមពិតនោះកាលនោះហ៊ានមើលអញតាហ៊ានមើលគ្នាតាវាគ្មានអីលុយប៉ុន្មានគេយកទៅវាឯងមិនហ៊ានមើលគេដែរវាឯងព្រះអង្គខ្វាយអ្នកអញ្ចឹងមកកុកហ៎មែនទេនិយាយនោះជឿនិយាយនោះជឿជឿថាមានមកកុកមួយទៀតអាស្រ័យគេគេជួយឲ្យសពគ្រប់ទាំងអស់ថ្ងៃក្រោយមកឯងនិយាយធូរធារជាងគេលែងស្គាល់អ្នកដឹងប្រៅណែវាមានអញ្ចឹងលែងស្គាល់ប្រៅអាការនៅវេទនាសឡោក៏ហុយបាយក៏ហុយអាអាវក៏ឲ្យអាខោក៏ឲ្យអាសពុតក៏ឲ្យអាឈឺអាឈីអីយកអាសាចង់ងល់តើគេធូរទីធាអាមុខឯងគេមិនមើលអាមិននឹងមុខអីទេអត់និយាយរោទៀតអាមិននិយាយរោម៉ៃទេវាជីចង់បុកឯងនេះពេលខ្លះវាអញ្ចឹងអាកតញ្ញូជននឹងអញ្ចឹងតែអាកតញ្ញូជនបែបនេះมันយូរទេនឹងវានេះអន្តរាយដោយសារខ្លួនឯងมันចាប់អារម្មណ៍ទៅលើអំពើល្អរបស់អ្នកដទៃលើញាតិអូនមនុស្សយើងម្នាក់មិនមែនអមតៈលើជីវិតនឹងរហូតទេម្នាក់ត្រូវបោះបង់ជីវិតនឹងរូបកាយនឹងបន្តទៅមុខទៀតចុះយើងប្រំឆ្លងត្រៃឯងឆ្លងទលេនេះយើងអត់មានអីសោះយើងខ្ចីបថៅគេខ្ចីអាណាគេខ្ចីក្បတ်កាត់ឈើគាត់ឈើយកមកធ្វើទុបបានជាទុបហើយទុបចៅដល់ក្រោយហើយតែយើងមិននឹកឃើញអរគុណណាយើងខ្ចីក្បတ်គេបថៅគេពលិះគេអាណាគេដើម្បីយកមកធ្វើទុបផងបើអត់ពួកអស់ហ្នឹងតែយើងបានន័យឆ្លងមកដល់ហ្នឹងមែនទេញាតិអូនម៉េចប្រំឆ្លងដល់ក្រោយហ្នឹងក៏វត្តបថៅវត្តពលិះគេចោលអស់ទាំងអស់ឬយ៉ាងម៉េចថាមិនទេដូចគ្នានឹងយើងដែរចៅចៅដើរដើររឹងគូតគេប្រាប់ទៅប្រំឲ្យអុកកថាគេប្រាប់គេពយលហេតុអីដែលគ្រប់បោត្រៅយើងអត់បានចាប់អរំទៅលើការឲ្យអវាទការជំរុញលើកទឹកចិត្តការអុកកថាទូបីតិចទូក៏ជាគុណជំរុញយើងឲ្យម្ដងថ្ងៃនេះដែរមែនទេញាតិញោមដល់ចឹងណាស់ណាញាតិញោមដូចគ្នាប្រសិទ្ធតាមគ្រប់អង្គក៏ដែរសមណៈសិស្សគ្រប់អង្គក៏ដោយកាន់យកគោលចំហខ្លួនឯងថា
ដល់ណាក៏ដោយបើអត់នឹកឃើញគុណទេកន្លែងនោះនឹងវិនិច្ឆ័យហើយដល់ណាក៏ដោយហើយនឹកឃើញវាឥឡូវចឹងអញ្ចឹងទៅពុទ្ធសាសនានៅជ្រោកតោប្រមាណឆ្នាំឆាន់បាយពុទ្ធសាសនាប្រមាណឆ្នាំរស់ប្រសាពុទ្ធសាសនាប្រមាណឆ្នាំរស់នៅកន្លែងណាកន្លែងណាដែលឲ្យយើងរស់នៅមិនបាច់តបមិនបាច់អីតែនឹកឃើញចំណុចអស់ហ្នឹងកុំទៅដល់ក្រោយឯនេះបោះកបិតបោះកថាបោះពលិកចោលអញគ្មានពឹងណាទេមកដល់នេះតាមពិតអាកបិតអាបថាអាពលិកកាន់ដៃធ្វើទុកធ្វើក្បូនដើម្បីឲ្យមកដល់ត្រើយដោយសារខ្ចីគេគេឲ្យនេះគេឲ្យនោះទៅបានធ្វើអាហ្នឹងដល់ត្រើយមែននេះយាយនោះយាយនោះចាណារឿងដើររឿងគុណនេះយើងមិននិយាយពីគុណមេត្តាវិដាក៏គុណទៅវិញទៅមកច្រើនណាស់មែននេះញោមណាស់ហើយបណ្ដោះខ្លួនក្បាលខ្លួនឯងក៏មកវាភ្លេចគុណគេបុគ្គលដែលមិនចេះភ្លេចគុណគេបុគ្គលហ្នឹងគេហៅថាបុគ្គលបណ្ឌិតខ្លះព្រោះមិនមែនបណ្ឌិតទាំងអស់ហើយបណ្ឌិតខ្លះដោយមិនចេះរមើលគុណគេតែបើមនុស្សដែលរមើលគុណគេបុគ្គលហ្នឹងទោះខំយ៉ាងម៉េចក៏នៅតែជាពលដែលពិតប្រាកដហ្នឹងពុទ្ធថាអញ្ចឹងណាស់ញោមណោះនឹងពុទ្ធថាអញ្ចឹងចឹងហើយបានអណ្ដាតភ្លើងអវជ័យនោះក៏ឆេះលេបត្របាក់ព្រៀនដែលកាត់ភ្លុកតម្រៃនឹងលិចទៅក្នុងផែនដីទៅផែនដីក៏ពេលដែរបុរសនឹងធ្លាក់ចូលទៅសត្វទៅវាខ្ជិតជិតវិញទៅញោមដូចចោកកដាសមុទ្រកដាតាពាំងយើងបោះតាដុំដីទៅវាហែកតិចទៅតាដុំដីធ្លាក់ហើយវាជិតវិញម្ងញោមទេវតាឲ្យពោសពសាទកាដល់ព្រះបរមពុទ្ធស័កដោយអំណាចនៃការធ្វើល្អរបស់ព្រះអង្គនិងភាពអំណត់ខន្តីជាបារមីទៅបានយើងឮថាព្រះអង្គសន្សំខន្តិបារមីខន្តិឧបបារមីខន្តិបរមត្តបារមីដើម្បីជាបារមីក្នុងការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណផលសូមអនុមោទនាចប់ហើយតាមខានទេសចង់មួយខែចង់ទេសអត់ដាច់គូមីក្រូអើខ្លាញ់ញោមអត់បានហូបបាយទេប៉ណ្ណឹងចោះញោមការសំដែងធម៌មានការលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសហន្តីអភ័យទោសដែលក្តីអនុគ្រោះប្រគេនបុណ្យកុសលគុណម្ចាស់ញោមញាតបានស្ដាប់ទាំងនៅនឹងទាំងស្ដាប់តាមអនឡាញទាំងអស់ក៏សូមឲ្យបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេតអ្នកសមត្តាធម្មវិសេសទេសនាក្នុងនិទានជាដកឬទី78សំការវេលានឹងចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាន់មានសัตว์លោកមួយចំនួនជ្រះថ្លាណាស់ជាមួយព្រំញាតញោមកាលណាព្រំដាក់កាយដាក់វិចាដាក់ចិត្តមករតនាដូច្នេះធ្វើឲ្យសัตว์លោកនឹងបាក់ដុតគំនិតថាលើថាព្រះព្រំបង្កើតសัตว์លោកព្រះព្រំគឺជាអ្នកដែលប្រសើរលើសលោកឥឡូវនេះព្រំនឹងឯងបានមកឲ្យលំតូនរតនាព្រះអង្គសម្ដែងធម៌អញ្ចឹងព្រះសម្មាសម្ពុទ្ធប្រហែលជាក្រាន់បើអស្ចារ្យខ្លាំងជាងព្រះព្រំទៅបានមនុស្សម្នាគ្រប់គ្នាអ្នកខ្លះបាក់ផ្នត់គំនិតទៅលើព្រំទៅលើជំនឿព្រះព្រំអីនោះបាក់ផ្នត់គំនិតមករកព្រះសម្មាសម្ពុទ្ធជារឿងមួយក្នុងការពិចារណាក្នុងការវិភាគព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងធម៌ដោយមាន
ព្រមរតនីឲ្យសមនឹងតម្លៃធម៌ព្រះអង្គផងព្រោះធម៌ព្រះអង្គនឹងទាល់តែមានអ្នកមករតនីបានអាចសម្ដែងបានតំណនឹងជាប់មកដល់សពថ្ងៃហ្នឹងកាលណានិមន្តលោកសម្ដែងធម៌ទាល់តែមានព្រមនឹងអរតនីដើម្បីឲ្យដឹងថានេះក្រាស់ក្រៃណាស់ធម៌របស់ព្រះសម្មាសម្ពុទ្ធមិនមែនជាតែលើកឡើងពោលលើកឡើងពោលថ្មឃើញច្រើនណាស់អ្នកពោលធម៌អត់មានការអរតនីច្រើនតែលោកអាចារ្យតែលោកអាចារ្យនេះមិនដឹងយ៉ាងម៉េចទេលោកអាចារ្យក៏ច្រើនតែលោកអាចារ្យពោលមីក្រូចាប់មីក្រូពោលធម៌មិនដឹងជាយ៉ាងណាយ៉ាងណាឯអ្នកស្ដាប់នោះអត់មានអ្នកស្ដាប់ទេតាមថ្មធ្លាប់សង្កេតមើលអញ្ចឹងឯងហើយពោលឡើយធម៌នឹងចេះធម៌នឹងចេះព្រះសម្មាសម្ពុទ្ធលោកត្រាស់មកអញ្ចេះបីដកលេខប៉ុណ្ណេះក្នុងបីដកនេះលោកបញ្ជាក់មកអញ្ចេះអីទៅមើលអ្នកអង្គុយទៅខ្លះបុកស្លាមើលតាតាជក់បរិយទៅមើលយាយយាយកាត់ជីកអីចឹងទៅអញ្ចឹងទៅជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងអត់មានតម្លៃឃើញទេញាតិញោមអត់មានតម្លៃត្រង់ចំណុចដែលថាធម្មមើលរស់នោះរស់របស់ធម៌នោះវាអត់ឃើញតម្លៃត្រង់ណាអញ្ចឹងហើយបានយើងអរតនីតាមព្រះព្រំនឹងដើម្បីអរតនីសម្ដែងធម៌នឹងឲ្យបរិស័ទនឹងស្ដាប់ហើយចាប់អារម្មណ៍ត្រង់ញាតិញោមធ្លាប់លើចំណុចមួយនោះគេថាសត្វលោកងោកងុយណាស់ឮស្គាល់ដាស់ក្រោកឡើងបានធ្លាប់លើហ្នឹងញាតិញោមតែសត្វលោកនឹងងោកងុយណាស់អញ្ចឹងណាបានស្គាល់ដាស់នឹងក្រោកឡើងបានកុំអីនោះបើស្គាល់អត់ដាស់មិនខ្ចីក្រោកទេញាតិញោមតើចំណុចត្រង់ថាអរិយសច្ចៈជាអន្លង់សម្រាប់ទួងឲ្យលឺច្បាស់ឃើញទេសត្វលោកងោកងុយណាស់ឮស្គាល់ដាស់ក្រោកឡើងបានកុំបានអរិយសច្ចៈរបស់ព្រះអង្គនឹងឯងដាស់ទៅកុំបីយើងក៏អត់ភ្ញាក់ដែរមកដល់បច្ចុប្បន្ននេះគ្រាន់តែយើងជាប់នៅក្នុងវត្តដាក់មែនប៉ុន្តែយើងអាចភ្ញាក់រលឹកអាចដឹងខ្លះខ្លះកាលពីមុនហ្នឹងល្ងិតឲ្យសូនបើអត់មានធម៌ព្រះអត់មានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងមិនដឹងថាល្ងិតយ៉ាងណាព្រះសម្មាសម្ពុទ្ធមកព្រះអង្គក៏មិនបានទៀមទាឲ្យសត្វលោកនឹងមកគោរពតាមព្រះអង្គជឿតាមព្រះអង្គដោយខ្វះការគិតការពិចារណាដែរតើតើយើងគិតតើតើយើងពិចារណាតើតើយើងយកមកថ្លឹងថ្លែងនៅអ្វីដែលជាសភាវៈពិតស្ដាប់ធម៌ព្រះនឹងអញ្ចឹងដែរពិភាមើលតើសភាវៈពិតអត់ទេដែលព្រះអង្គសំដែងតើអ្វីដែលលើកឡើងមកនឹងទិដ្ឋភាពបច្ចុប្បន្នក្នុងសង្គមនោះវាតកតងអញ្ចឹងទេតើពធរបស់ព្រះសម្មាសម្ពុទ្ធលោកសំដែងមកវាត្រូវចំណុចអត់ទេតើជីវិតការរស់នៅរបស់យើងសពថ្ងៃហ្នឹងតើត្រូវតាមពុទ្ធដីកាដែលព្រះអង្គសំដែងឬក៏អត់ហើយយើងបើកាន់យកទៅយ៉ាងម៉េចបើយើងមិនកាន់យ៉ាងម៉េចនឹងធម៌ព្រះអង្គណាអាស្រ័យលើយើងនឹងត្រេះរេះគិតពិចារណាដោយខ្លួនឯងហើយយើងដឹងដោយខ្លួនឯងហើយទទួលយកគោរពប្រណិប័តស្រឡាញ់ព្រះអង្គគោរពព្រះអង្គជ្រះថ្លាជាមួយព្រះអង្គគួរនឹងធ្វើខ្លួនយ៉ាងម៉េចញាតិញោមញោមមើលសួរមួយដូចឆោតតិចមើលស្រឡាញ់ព្រះសម្មាសម្ពុទ្ធឬអត់ហ្នឹងគោរពព្រះអង្គទេជ្រះថ្លាជាមួយព្រះអង្គទេតើបើសិនជាស្រឡាញ់គោរពជ្រះថ្លាអញ្ចឹងគួរនឹងយើងធ្វើខ្លួនដូចម្តេចចំពោះព្រះសម្មាសម្ពុទ្ធឥឡូវហ្នឹងណា
ធ្វើម៉េចទៅសួរខ្ញុំដូចឆោតខ្ញុំស្រឡាញ់ជាតិខ្មែរណាខ្ញុំស្រឡាញ់ប្រជាពលរដ្ឋខ្លួនឯងណាខ្ញុំស្រឡាញ់ប្រពៃណីណាខ្ញុំស្រឡាញ់ទំនៀមទម្លាប់ល្អណាចាំបើយើងស្រឡាញ់យើងគួរធ្វើខ្លួនយ៉ាងម៉េចអេអត់សួររឿងធម៌ទេសនាទេសួរជាតិទៅមិញដល់ព្រោះមិញសួរធម៌ទេសនាសួរស្រឡាញ់ព្រះមិនដឹងធ្វើយ៉ាងម៉េចយើងស្រឡាញ់ជាតិតើតែយើងគោរពច្បាប់របស់ជាតិមែនទេញាតិញោមយើងស្រឡាញ់ខ្មែរតើយើងនឹងគោរពទំនៀមទម្លាប់ខ្មែរតើយ៉ាងណាមិញបើយើងស្រឡាញ់ព្រះសម្មាសម្ពុទ្ធស្រឡាញ់ពុទ្ធសាសនាតើតែយើងនឹងគោរពពាក្យពេចន៍ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកមែនទេញាតិញោមហើយបើស្រឡាញ់តើព្រះយោតការថ្វាយព្រះគិតទៅពីផ្កាគិតទៅពីផ្កាថ្ងៃសិលឡើងការថ្ងៃសិលឡើងធូបថ្ងៃសិលឡើងទៀនអុជទៅធូបអុជទៅទៀនបូជាតការគោរពក៏មិនគោរពប្រណិប័តក៏មិនប្រណិប័តអត់ដល់ពេលអុជធូបអុយដល់ពេលអុជធូបអាហ្នឹងក៏ដូចជារកត្រង់ណាចំណុចមួយដែលស្រឡាញ់ព្រះឲ្យប្រកាសអត់ឃើញទេមែនទេញាតិញោមធ្លាប់ឃើញហើយអាត្មាធ្លាប់ឃើញហើយដល់ថ្ងៃបុណ្យថ្ងៃទៀនធូបមកបាច់ហ្នឹងដល់អត់គ្រាន់ទេដាក់ឲ្យហុយពេញពហិយខ្មៅព្រីចរូបព្រះរូបអីហ្នឹងលើសាលាផាត់អីហ្នឹងផ្កាអីបើថាចំថ្ងៃបុណ្យថ្ងៃទៀនថ្ងៃវិសាខបូជាមេកបូជាអីហ្នឹងពាក់នោះចង់លិចព្រះទៀតញាតិញោមពាក់ឲ្យព្រះថាស្រឡាញ់ណាស្រឡាញ់ព្រះខ្លាំងណាឲ្យធូបឲ្យទៀនហ្នឹងស្រឡាញ់ព្រះណាស់គោរពព្រះខ្លាំងណាស់តាមពិតទៅការគោរពប៉ុណ្ណឹងយើងបញ្ជាក់នៅសដានចិត្តរបស់យើងតែស្រឡាញ់ព្រះមែនប៉ុន្តែស្រឡាញ់អត់ដល់កំពូលសោះស្រឡាញ់បថាក្រោយពីព្រះធ្វើបាបបន្តទៀតមួយឆ្នាំបាបទល់មួយឆ្នាំដកតែមួយថ្ងៃទៅធ្វើអុជធូបទៅធ្វើដុតទៀនទៅយកការតបោជាក្រោយទៅពីហ្នឹងស្រឡាញ់បាបទៀតអាហ្នឹងល្អដែរញាតិញោមមើលទៅណែព្រះអង្គសម្ដែងជាមួយនឹងភិក្ខុមួយព្រះអង្គឈ្មោះថាអតតតថភិក្ខុដោយចូលមកបួសក្រោយគេបួសក្រោយគេហើយដល់ពេលវេលាដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានប្រកាសប្រាប់ភិក្ខុទាំងឡាយនៅសល់ត្រឹមតែ4ខែទៀតតថាគតនឹងបរិនិព្វានភិក្ខុទាំងឡាយដែលជាប្រថុយជននឹងខ្លះក្រំទៅលើពាក្យនឹងសង្វេគអត់គិតរឿងអីទេគិតតែរឿងសង្វេគស្ដាយព្រះតែមានតែអតតតថភិក្ខុមួយអង្គគត់នឹកឃើញថាព្រះនៅ4ខែទៀតព្រះអង្គនឹងចូលនិព្វានចុះអាត្មាអញ្ញាមិនទាន់បានសម្រេចធម៌សោះគួរណាស់យកការសម្រេចធម៌មុនពេលព្រះអង្គបរិនិព្វានភិក្ខុទាំងឡាយសន្តានាគ្នាជាប្រថុយជននឹងគួរធ្វើយ៉ាងម៉េចទៅនោះព្រះព្រះអង្គបរិនិព្វានគួរធ្វើយ៉ាងណាទៅនោះគិតតែពីរឿងវិភាសាគ្នាអញ្ចឹងឯងហើយតលពេលអតតតថាភិក្ខុខំប្រឹងចម្រើនធម៌គោរពធម៌បដិបត្តិធម៌ទៀមទាដើម្បីសម្រេចមុនពេលព្រះអង្គបរិនិព្វានទើបបានភិក្ខុទាំងឡាយលើកទោសចំពោះអតតតថាភិក្ខុនឹងថាគេគ្រប់គ្នាគេសង្វេគរឿងព្រះព្រះអង្គនឹងបរិនិព្វាន4ខែទៀតហើយចុះអតតតថាភិក្ខុបែរជាដូចជាមិនខ្វល់រឿងព្រះបរិនិព្វានសោះដូចមិនឃើញសង្វេគអីសោះដូចមិនឃើញមកពិភាក្សាជាមួយយើងតើគួរធ្វើយ៉ាងម៉េចពេលព្រះអង្គបរិនិព្វានទៅគួរធ្វើយ៉ាងណា
គោរពប្រណបត្តិវិន័យធម៌អាយ៉ាងណាយ៉ាងណាដូចមិនឃើញមកវិភាសាសោះតែបានយករឿងហ្នឹងទទួលសួរព្រះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់ឲ្យហៅអតតតថាភិក្ខុមកហើយព្រះអង្គសួរមនាលភិក្ខុលើថាណឯងហ្នឹងបានគោរពប្រណបត្តិចំពោះធម៌អាសខាវិន័យមិនសូវខ្វល់រឿងតថាគតបរិណពានមែនឬបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គតាំងចិត្តអញ្ចឹងមែនសូមឲ្យបានសម្ដែងធម៌ប្រឹងប្រែងប្រណិប័តធម៌មុនពេលព្រះអង្គបរិណពានតើបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាល្អហើយភិក្ខុអ្នកស្រឡាញ់តថាគតមិនមែនស្រឡាញ់ត្រឹមតែការគោរពបូជាតថាគតទេការស្រឡាញ់តថាគតមិនមែនត្រង់តែការដែលយកនៅអមិសវត្ថុដតៃគោរពបូជាចំពោះតថាគតទេការស្រឡាញ់តថាគតគោរពតថាគតគឺប្រឹងប្រណប័តនៅធម៌នៅវិន័យរបស់តថាគតដែលបានសម្ដែងហើយញោមអើយឬអត់យឺស្រឡាញ់ព្រះមិនមែនបានទេតទោះតែយកកាយកទៀនយកធូបទៅអុជមុខព្រះទេបានថាខ្លួនឯងនឹងស្រឡាញ់ព្រះគ្រាន់តែស្ដាប់ធម៌ព្រះគោរពធម៌ព្រះបដិបត្តិអ្វីដែលខ្លួនឯងបានដឹងហើយបានឮហើយបានឃើញហើយបានយល់ហើយនោះឈ្មោះតែយើងកំពុងតែដើរតួជាអ្នកគោរពព្រះសម្មាសម្ពុទ្ធស្រឡាញ់ព្រះសម្មាសម្ពុទ្ធយកព្រះសម្មាសម្ពុទ្ធជាសរណៈទៅហើយចម្រើនបុជននឹងចឹងដែរមែនគួយតែចម្រើនទៅបកើនឯណាចង់ឲ្យកើនតតែយើងនឹងយកធម៌ព្រះសម្មាសម្ពុទ្ធយកមកវិភាគយកមកត្រេះរិះយកមកប្រណប័តមិនដឹងថាលោកប្រងសោតធម៌យ៉ាងម៉េចឲ្យញោមច្រើនឡើងឲ្យកើនឡើងទេបើសិននិយាយដឹងធម៌ណាសោតទៅកើនមែនអាត្មាក៏មិនសោតឲ្យញោមឯងដែរសោតយកខ្លួនឯងបាត់ទៅហើយតើប៉ុន្តែបើមិនដឹងថាធម៌ណាដែលញ៉ាំងឲ្យសោតទៅអាយុវែងមានតែខ្លួនឯងនឹងប្រឹងប្រណប័តដោយខ្លួនឯងហើយយល់ដោយខ្លួនឯងព្រះអង្គសម្ដែងធម៌មួយនិយាយធម៌ចម្រើននឹងព្រះអង្គសម្ដែងអំពីវុទ្ធិធម៌ធម៌ចម្រើនធម៌ដែលច្រើនឡើងកើនឡើងធម៌ដែលបុគ្គលគប្បីចម្រើនគប្បីធ្វើឲ្យកើនឡើងធ្វើឲ្យច្រើនឡើងកាលណាចង់ឲ្យចម្រើនចង់ឲ្យកើនចង់ឲ្យច្រើនឡើងគឺប្រណិប័តនៅវុទ្ធិធម៌នេះតើយើងយល់ឲ្យច្បាស់ទៅណាចម្រើនបជនអត់មានសោតមុនអាគមអីបជោលទេយើងចេះតែឮតពីគេមកចម្រើនបជនសោតមុនអាគមបជោលឲ្យតែលោកសោតហ្នឹងចាប់ផ្ដើមឲ្យស្លប់តិចទៅឲ្យបជោលមុនអាគមហ្នឹងទៅអត់ទេអត់ដឹងមុនយ៉ាងម៉េចទេតែដែលយើងចង់ឲ្យចម្រើនយើងចង់ឲ្យកើនចង់ធ្វើឲ្យច្រើនឡើងយើងវិភាគមកក្នុងធម៌វុទ្ធិធម៌នេះដែលធម៌គួរនឹងចម្រើនដែលធម៌ធ្វើឲ្យចម្រើនឡើងដោយធម៌4យ៉ាងបាញ់មិញឯងទី1សัพពរិសោប្រសង្ឃសេវៈសែបគប់សពបុរសបើសិនជាយើងមិនសែបគប់សពបុរសទេចៃដន្យយើងប៉ះសែបគប់អសពបុរសនាំយើងនឹងឲ្យទៅរកកន្លែងវិនាសអត់ចម្រើនឃើញទេញាតិញោមទោះបីជាខំប្រឹងយ៉ាងណាក៏ដោយកាលណាសែបគប់ជាមួយនឹងអសពបុរសហើយស្វែងរកនៅសេចក្តីល្អអត់ឃើញទេมันខុសអីពីអ្នកសែបគប់សពបុរសនិងអសពបុរសឧបមាអ្នកសែបគប់សពបុរសប្រៀបបីដូចនឹងឱជារស់ដ
ដែលប៉ះនឹងអណ្ដាតប៉ះភ្លៀងស្គាល់ផ្លែទេញាតិញោមស្គាល់រស់ផ្លែអត់ញោមដាក់អំបិលទៅចំអណ្ដាតញោមដឹងតែប្រៃមែនអត់ហើយបើញោមសែគប់អសត្វបរោះមិនខុសអីនឹងវែកដែលនៅក្នុងឆ្នាំងម្លោទេវែកនៅក្នុងឆ្នាំងសម្លោហ្នឹងដែលវែកហ្នឹងដឹងតែសម្លោហ្នឹងឆ្ងាញ់ឆ្ងាញ់ទេញោមញោមលឺទេតើហើយសួរតើវែកហ្នឹងដឹងឆ្ងាញ់ទេវែកអត់ដឹងឆ្ងាញ់វែកឯនោះនៅតែពិតគិតចិត្តនៅក្នុងឆ្នាំងសម្លោហើយនៅជាមួយសម្លោហើយតែអត់ដឹងរស់សម្លោហ្នឹងឆ្ងាញ់យ៉ាងណាបកគលអសពបរោះហ្នឹងអញ្ចឹងទោះបីកើតតនព្រះក៏ដោយទោះបីកើតតនធម៌ព្រះអង្គក៏ដោយទោះបីកើតតនពុទ្ធសាសនាក៏ដោយទោះបីកើតតនមានធម៌មានវិន័យមានពុទ្ធពធប្រសង់នៅក៏ដោយក៏អសពបរោះនោះមិនដឹងមិនលឺដែរមិនខ្វល់ដែរនេះអ្នកមកនោះសិនអ្នកខ្វល់នឹងបន់ទេតែញាតិញោមណាខ្វល់បន់ទេហ្នឹងឯងតែបើអត់ខ្វល់បន់ក៏មិនខ្ចីមកដែរដោយសារឬខ្វល់នឹងបន់មិនខុសអីតែថាសែបគប់សពបរោះកាលដែលសែបគប់កាន់តែស្និទ្ធទៅកាន់តែល្អទៅប្រសើរទៅនាំឲ្យចម្រើនគ្រប់បែបយ៉ាងសពបរោះមិនដែលនាំយើងឲ្យធ្វើបាបទេសពបរោះតែងប្រាប់តែងចង្អុលផ្លូវយើងឲ្យទៅរកសេចក្តីសុខគ្រប់យ៉ាងទោះបីសពបរោះនោះក្រក៏ដោយវេទនាយ៉ាងណាក៏ដោយឲ្យតែពាក្យថាសពបរោះហើយគឺតែងតែនាំយើងឲ្យប្រព្រឹត្តនៅសេចក្តីសុខការងារដែលមានប្រយោជន៍សពគ្រប់សពប្រការមួយទៀតសធម្មសវនៈការស្ដាប់នៅពធហេតុអីបានចម្រើនឡើងដែរច្រើនឡើងដែរកាលដែលយើងមិនចេះស្ដាប់ធម៌ទេកាលពីមុនយើងអត់ដែរចេះស្ដាប់ធម៌ទេយើងមិនដែលយល់រឿងថាធម៌នេះប្រព្រឹត្តទៅអញ្ចេះធម៌នេះបានមកមកអញ្ចេះធម៌នេះបានមកទៅជាអញ្ចេះទៅវិញអត់ដឹងតើអត់ដឹងសោះអត់ដឹងតើតើការប្រព្រឹត្តធម៌ការស្ដាប់ធម៌នាំមកនៅអីតើតើយើងចេះស្ដាប់ធម៌ចេះស្ដាប់ព្រះសធម្មចេះស្ដាប់ពធព្រះអង្គធម្មកថាលោកលើកឡើងសំដែងអង្គនេះសំដែងមកធម៌នេះអញ្ចេះខ្ញុំបកករណាបានយល់មកអញ្ចេះពធនឹងប្រព្រឹត្តទៅនេះទៀតខ្ញុំកណាបានលើកឡើងហើយស្ដាប់ហើយយល់ហើយចូលចិត្តហើយបានយើងនឹងកើតនៅប្រាជ្ញារក្សានៅកុសលកាលណាប្រាសចាកការស្ដាប់ហើយអត់ប្រសើរទេណាញាតិញោមណាអត់ប្រសើរទេបន់មួយមួយបើបន់ប្រាសចាកព្រះធម៌ទេសនាហើយបន់មិនសូវល្អទេញាតិញោមធ្វើបលំបកៅបលំបកៅបន់ឲ្យចប់បន់ងាលតនេខ្លួនតែបើយើងបន់ដែលមានពធទេសនាឲ្យបន់ហ្នឹងគឺជាទីសបាយសម្រាប់អ្នកប្រាថ្នាដោយធម៌ដូចគ្នាហ្នឹងហើយបានញាតិញោមសម័យបច្ចុប្បន្ននេះខ្លះឲ្យតែធ្វើបន់គិតតតើនិមន្តលោកអង្គណាទេនិមន្តលោកវត្តណាទេដើម្បីយកមកសំដែងធម៌បញ្ញុលធម៌ពលធម៌ឲ្យខ្ញុំកណាបានស្ដាប់ហើយអញ្ចឹងឯងញោមមែនមែនគិតតែរឿងធ្វើបន់ឲ្យដាក់លខោណាល្អមើលណាមែនគិតតែរឿងធ្វើបន់ឲ្យគួរនឹងជួលអកកដងជួគួរនឹងជួលបាស់យ៉ាងម៉េចប្រសើរប្រសើរឯណាគ្រាន់តែយើងធ្វើបន្តប្រសំគ្នាតែអ្វីដែលសំខាន់ស្ដាប់ពធឲ្យបានបន់បានប្រសើរសិនបានធោះឲ្យការស្ដាប់ធោះកើតបញ្ញាឲ្យដឹងថាតើខ្ញុំចម្រើនប្រជញ្ញទៅបានជាស្អីហើយខ្ញុំធ្វើសេចក្តីល្អយ៉ាងម៉េចទៅបានបន
ខ្ញុំចំណាយទ្រព្យទៅផ្លូវណាទៅដាក់ទៅវាបានមែនកុំឲ្យដាក់ទៅវាអស់អាលីងខ្ញុំគួរធ្វើបន់យ៉ាងម៉េចទៅបានបន់ច្រើនកុំចិត្តតែធ្វើទៅអត់បានបន់សោះដោយសារការស្ដាប់ពធហ្នឹងដូចគ្នាឃើញទេញាតិញោមណោក្នុងប្រការទី3យោនិសោមនសិការៈធ្វើទុកក្នុងចិត្តស្ដាប់ធម៌ហ្នឹងធ្វើទុកក្នុងចិត្តអនុថាលើកឡើងមហាប្រទេសបាញ់មិញអញ្ចឹងឮហើយដឹងហើយស្ដាប់ធម្មកថាសំដែងហើយមិនមែនយើងទៅប្រឆាំងភ្លៀងទេបើខុសក៏ដោយយកមកវិភាគមើលថ្លឹងថ្លែងមើលក្នុងបសោតក្នុងព្រះវិន័យក្នុងព្រះវិធម្មតើធម៌នោះពិតអញ្ចឹងទេវិភាគមើលល្អអញ្ចឹងទេសាកសួរលោកអ្នកប្រាជ្ញតើធម៌អញ្ចឹងមែនទេបើធម៌អញ្ចឹងកាន់យកចោះជឿចោះហើយបើលើកឡើងធម៌នោះមិនប្រកបទេព្រះអង្គសំដែងថាព្រះអង្គមិនសំដែងព្រះអង្គបានមិនសំដែងថាព្រះអង្គសំដែងអញ្ចឹងយើងមិនគួរយកទុកក្នុងចិត្តទេញោមញោមឮអត់បាទរឿងហ្នឹងតែយើងគួរគិតមើលអញ្ចឹងពិចារណាដោយបាយប្រាជ្ញាមានប្រាជ្ញាយកមកវិភាគយកមកថ្លឹងថ្លែងបានមកអំពីការស្ដាប់កាលណាស្ដាប់បានហើយយកមកពិចារណាទុកក្នុងចិត្តគួរនឹងធ្វើឬក៏អត់ដោយសិលអញ្ចឹងតើសិលខ្ញុំអត់ទាន់បានរសាសោះឬតែគេទៅសុំសិលសុំសិលតើសិលនឹងយ៉ាងម៉េចតើយើងស្ដាប់អំពីសិលហើយសិក្សាអំពីសិលហើយយល់អំពីសិលអោសិលឡាយសិលអញ្ចឹងសោះណោះសិលនាំសัตว์លោកឲ្យសុខអញ្ចឹងណោះសិលបាននៅភោគៈសម្បត្តិសិលបាននៅទីរំលត់ទុកអញ្ចឹងមែនណោះអញ្ចឹងហើយតើបានយកទុកក្នុងចិត្តដោយបាយប្រាជ្ញាកាន់យកនៅសិលនោះឃើញទេញាតិញោមទទួលយកនៅសិលនោះធ្វើទៀនអញ្ចឹងណោះបានបន់ច្រើនធ្វើទៀនអញ្ចេះអូមិនសូវបានបន់ណែបើធ្វើអញ្ចេះរឹតតែអត់បានបន់យកមកទុកក្នុងចិត្តហើយប្រព្រឹត្តយកដោយអបាយប្រាជ្ញារបស់យើងដែលប្រកបដោយសុចរិតឮនៅញាតិញោមណោចំណុចទី4ធម្មានុធម្មបរិបតិប្រណិប័តធរដ៏សំគួរសម្រាប់ខ្លួនឯងត្រេះរិះឃើញហើយសំគួរនៅធរដែលខ្លួនឯងត្រេះរិះឃើញហើយដែលយល់ហើយដែលដឹងហើយវាមិនខុសអីត្រង់ថាមានលុយ100ដុល្លារត្រូវតែវិភាគមើលតើ100ដុល្លារហ្នឹងគួរនឹងចាយអ្វីឲ្យអស់ត្រឹម100ដុល្លារហ្នឹងទៅផ្សារកុំមកដេញមាន100ដុល្លារចាយអស់ទៅ500ដុល្លារបានលុយឯណាឲ្យគេញោមឃើញទេធម៌ហ្នឹងចឹងដែរខ្លួនឯងអាចប្រតិបត្តិត្រឹមមែនអាចទទួលយកត្រឹមមែនត្រេះរិះឃើញហើយយកមកពិចារណាយកមកប្រណិប័តតើខ្លួនខ្ញុំគួរនឹងប្រណិប័តធម៌ណាបានត្រេះរិះឃើញ100យក100មកបើពិចារណាឃើញថាសមគួរណាស់ត្រឹមតែ50យកត្រឹម50មកពីចាស់មិននិយាយឃើញតម្រៃជុះកំបោចជុះតាមតម្រៃឯងញាតិខ្ញុំធ្លាប់លឺទេអើឃើញតម្រៃជុះកំបោចជុះតាមតម្រៃតែជុះតាមតម្រៃវាមិនគ្រោះថ្នាក់យ៉ាងណាមិញធរដែលខ្លួនឯងឃើញហើយដឹងតែល្អហើយចំណុចហ្នឹងប៉ុណ្ណឹងយកមកគោរពប្រណិប័តហើយចាំថាខ្លួនឯងអត់ដែលបានដឹងសោះឃើញគេធ្វើគេទៅឃើញគេទៅវត្តគេទៅឃើញគេទៅសាលគេទៅមិនដឹងថាសាលគូវាចាក់យ៉ាងម៉េចមិនដឹងគួរថាទៅបប្រតិបត្តិហ្នឹងយ៉ាងម៉េចធ្វើយ៉ាងណាបានល្អអាហ្នឹងយើងអត់ទាន់ដឹងក្រែងវាគ្រោះថ្នាក់ណាស់ញាតិញោមណាឃើញតម្រៃធ្វើតាមតម្រៃគ្រោះថ្នាក់បណ្ដោយយ៉ាងណាមិញសេចក្តីដែលប្រសើរដែលល្អគួរឲ្យចម្រើនឡើងតើតែយើងយកធម៌និងយកមកដាក់ទុកក្នុងខ្លួនណាញាតិញោមណាទៅបានចម្រើនឡើង
មិនចម្រើនអាយុជាតិនេះក៏ចម្រើនដោយកុសលក្នុងអនាគតជាតិផងដែរមិនចម្រើននៅក្នុងមនុស្សក៏អាចចម្រើននៅក្នុងទេវលោកផងដែរឮទេញាតិញោមព្រោះជីវិតរបស់យើងណាញាតិញោមស៊ីបង្កើតឃ្លានមានបង្កើតអត់ជួបបង្កើតព្រាត់ទុកសោកខ្លោចផ្សាបានបង្កើតបាត់រឿងវដ្តសង្សារអត់ដឹងថ្មណាសង្ខារត្រូវបែកធ្លាយទេយកធម៌នឹងមកវិភាគយកធម៌នឹងមកពិចារណាជួបនឹងគឺបង្កើតព្រាត់ទៅវិញហើយទុកសោកខ្លោចផ្សានឹងគឺបានបង្កើតបាត់ទៅវិញទេអ្វីដែលប្រសើរញ៉ាំងនៅធម៌នឹងឲ្យកើតមានឡើងធម៌នេះអត់ព្រាត់ចោលទេឃើញទេញ៉ាំព្រះសូរិយាបំភ្លឺត្រឹមតែពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺពេលយប់រីឯព្រះធម៌សែនល្អលើសលប់បំភ្លឺថ្ងៃយប់ឥតបងរស្មីបំភ្លឺដល់ជនអ្នកប្រព្រឹត្តល្អគោរពព្រះធម៌សន្សំបារមីស្លាប់ទៅមានឈ្មោះរស់នៅមានន័យទោះចាប់ភពថ្មីក៏មិនងងឹតណាញាតិញោមណាសូមអនុមោទនាយ៉ាងប៉ុណ្ណឹងចប់ចប់ធម៌ហើយទាំងការសំដែងធម៌លើកឡើងនៅធម៌ដែលគួរនឹងចម្រើនវុទ្ធិធម៌មានចំណុចប៉ុណ្ណេះលើកខ្វះយ៉ាងណាសូមប្រគល់ចាស់ពុទ្ធបរិស័ទញាតិញោមទាំងអស់មេត្តាអធិស្ស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសំដែងពធផងមុននឹងចាប់ធម៌ទេសនាសូមប្រគេនបុណ្យលោកម្ចាស់គ្រប់ព្រះអង្គលើកបុណ្យជូនញាតិញោមទាំងអស់គ្នាសូមបានបុណ្យបានកុសលបានជាឧបនិស្ស័យព្រះធម្មទានឆ្លងចាក់នៅវត្តសង្សារនីទីបំផុតទុកគ្រប់គ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃិពេអ្នកសមត្តាពធទេសនាសរមត្ថចប់ប៉ុណ្េះឯងអេវាំងព្រះអភិធម្មនឹងគឺជាស្បែកដាស់អភិធម្មនឹងជាស្បែកដាស់ស្គរបានអរិយសច្ចៈនឹងអ្នកទៅទូងនៅចំស្បែកដាស់នឹងហើយលាន់លឺខ្ទោខ្ទាឡើងថាទុក្ខសច្ចៈវាប្រកាសនឹងមានទុក្ខអញ្ចឹងទុក្ខសច្ចៈវាប្រកាសជាមនុស្សលោកសត្វទាំងអស់នៅក្នុងវត្តដាក់សង្សារនេះវាកើតទុក្ខអញ្ចឹងអភិធម្មមានតួនាទីពន្យល់រៀបរាប់អំពីចិត្តអំពីចេតសិករូបហើយនឹងនិព្វានធ្លាក់មកដល់រឿងទុកទុកក្រំគ្រាទាំងផ្លូវចិត្តទុកក្រំគ្រាទាំងផ្លូវរូបទុកក្រំគ្រាទាំងផ្លូវចេតសិកយើងដឹងតែចិត្តហើយនឹងចេតសិកវានៅជាមួយគ្នាកាលណាចិត្តកើតចេតសិកហ្នឹងកើតកាលណាចិត្តរលត់ចេតសិកហ្នឹងវារលត់តែរឿងរូបហើយនឹងចិត្តនេះបើសេចក្តីຕົកក្រំគ្រាកើតមានដូចគ្នាតែខ្លាំងបំផុតគឺផ្លូវចិត្តកាលណារូបចាស់ជរាហើយសេចក្តីຕົកវាតែងតែមានហើយសួរតើចិត្តនឹងវាសប្បាយចិត្តពេលដែលរូបចាស់អត់ទេញោមទាំងអស់គ្នានឹងគ្មានណាសប្បាយចិត្តទេពេលដែលរូបចាស់ចង់ឲ្យទៅរូបនៅក្មេងបើគេសរសើរទៅអីនិយាយអាយុចិត្តទេដូច50អញ្ចឹងអាហ្នឹងខ្ញុំដាក់គេបន្តិចអញ្ចឹងឯងពូជខ្ញុំម៉ែខ្ញុំក៏អញ្ចឹងដែរមើលទៅមើលតំណងដូចចិត្តមែនប៉ុន្តែមើលមុខដូចជា5គេសរសើរអញ្ចឹងអហើយបើគេថាហ៊ីនិយាយអាយុទៅ50មើលទៅស្មានដល់60អាហ្នឹងដូចមុខកញ្ញើបន្តិចដែរតែអាហ្នឹងឯងវាជារឿងមួយបច្ចៈថា
សេចក្តីពិតប្រកបរបស់សត្វលោកមួយហ្នឹងវាអត់ឃើញអ្វីដែលពិតជាពិសេសលោកសោយសរាយហ្នឹងអញ្ចឹងតើតែអាយុ21ឆ្នាំមិនសមអីថា21ទៅចោលញាតិញោមអាយុ60អស់21ទៅចោលញាតិញោមអាយុ70អស់21ទៅចោលញាតិញោមអាយុ50 40 30បើយើងគិតដល់ទៅវាមិនសមមែនយើងគិតតែចាស់ស្លាប់មុនក្មេងស្លាប់ក្រោយមែនតែបើយើងគិតសង្ខារធម៌ទាំងឡាយត្រង់ពាក្យថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតឃើញទេពាក្យថាមិនទៀងមែនពិតគឺទោះបីចាស់ក៏ដោយទោះបីក្មេងក៏ដោយវាអត់ទៀងមែនពិតកើតឡើងហើយរមែងរលត់ទៅវិញជាធម្មតាឃើញទេកាលណាកើតហើយវាគឺវាត្រូវតែរលត់វាមិនខុសអីពីពពុះទឹកដែលប៉ោងឡើងពីបាតដីមកទេឬពីគូឆ្នាំងមកទេប៉ោងឡើងមកហើយគឺសភាវៈវាត្រូវតែបែកទៅវិញរឿងពពុះទឹកខ្វៀនទឹកណាដែលអាចប៉ោងឡើងដោយពពុះទឹកឡើងមកហើយរមែងឋិតថេរចេរកាលគង់វងនៅបានអមតៈគ្មានទេហើយព្រះអង្គក៏លោកប្រៀបធៀបផងដែរសង្ខារទាំងឡាយឧបមាប្រៀបបីដូចជាដើមចេកធ្លាប់ឮលោកសូត្រទេញាតិញោមសង្ខារទាំងឡាយប្រៀបឧបមាដូចជាដើមចេកចុះមិនក៏ព្រះមិនប្រៀបធៀបទៅដើមកគីអីទៅព្រះមិនក៏មិនប្រៀបធៀបមកដើមកសាំងអីមកដើមស្វាយអីមកមិនប្រៀបធៀបទៅដើមថ្នោតដើមដូងអីទៅបែរជាយកសង្ខារមកប្រៀបធៀបដូចដើមចេកមកអំពីសង្ខារនឹងវាអត់ប្រកបដោយដើមចេកអញ្ចឹងអត់ប្រកបទេណាញោមនៅសុកសុកពេលខ្លះត្រូវខ្យល់បោកបក់មកដួលថ្មោលទៅទាំងគល់ទៀតហើយបើសិនជាធ្លាក់មានផ្លែមានអីហើយត្រៀមខ្លួនទុកឲ្យហើយទៅដឹងតែផ្លូវដើរទៅត្រូវតែផ្លូវដួលហើយដើមចេកហ្នឹងកាលណាធ្លាក់ផ្លែហើយមិនដឹងតែដួលយ៉ាងណាទេចឹងហើយបានយើងច្រើនឃើញចេកធ្លាក់ស្ទងមកយកឈើទល់ធ្លាប់ឃើញអញ្ចឹងមែនទេញាតិញោមការពៀទុកក្រែងលោកវាដួលមនុស្សតើចាស់ទៅនឹងខំរកឈើទល់ដែរតាអាដើរជើងពីរមិនសូវគ្រាន់ទេថែមមួយជើងឈើច្រត់មួយទៀតអាហ្នឹងទល់ទល់កុំឲ្យដួលណាដោយដើមចេកអញ្ចឹងកាលណាមិនទល់វាដួលមនុស្សអញ្ចឹងដែរកាលណាដាក់ផ្លែហើយត្រូវតែរកអីទល់ឡើយឥឡូវដាក់ផ្លែឡើងទុំអស់ហើយមើលកម្មុនគេហៅត្រឹមបងគេហៅត្រឹមអូនមិនសូវអីទេតរៀងតិចទៀតគេហៅមីងគេហៅអ៊ីគេហៅពូអារឹងមិនសូវអីទេតគេហៅអ៊ំរៀងយ៉ាប់តិចហើយមែនទេញ៉ែទេដល់គេហៅអ៊ំអានឹងរៀងយ៉ាប់តិចហើយដឹងតែចាស់ហើយអ៊ំនឹងមិនសូវអីនៅសบายចិត្តតគេហៅយាយចាប់ផ្ដើមអូអញបែបចាស់ហើយបែរគេហៅយាយហើយហើយកម្មុនគេដែរហេយាយនឹងខ្ញុំបានត្រូវតែគ្រួសារទេព្រោះរាប់តំណមកត្រូវតែអូននេះវាហៅខ្ញុំយាយស្រាប់តែអ្នកគេមិនដែលស្គាល់សោះគេមកពីប៉ៃលិនប៉ៃប៉ែតរតនគិរីកំពង់ចាមកចេះស្ទឹងត្រែងដែរមកដល់ជួបយើងអត់ដែលស្គាល់យើងសោះគេសួរយាយយាយអានេះផ្លូវទៅណាអូគេហៅឯងយាយដែរអញ្ចឹងបានន័យថាឯងអត់ជាប់ពូជាមួយគេគេហៅឯងយាយដែរអញ្ចឹងតណាបែបចាស់ហើយឃើញទេញាតិញោមតែហៅប៉ុណ្ណឹងអត់តាន់រន្ធត់ទេ
តើគេដាក់ឈ្មោះឲ្យមួយទៀតខ្មោចយាយអាហ្នឹងដឹងតែចប់ហើយណាញាតិញោមណាបញ្ហាហ្នឹងឯងដែលយើងគិតគ្រប់គ្នាសេចក្តីស្លាប់ហ្នឹងវាលឿនណាស់ញាតិញោមផ្លូវយើងនេះណាញាតិញោមបើនិយាយពីស្លាប់កើតជាងផ្លូវនេះនេះផ្លូវយើងហ្នឹងញាតិញោមតាំងពីធ្វើហើយមកស្លាប់ច្រើនណាស់ញាតិញោមតាមថ្មស្ដាប់ពលរមៀងមើលទៅកាលពីមុនយើងថាផ្លូវជាតិលេខ4និងផ្លូវជាតិលេខ1ឥឡូវនេះទៅជាជាតិលេខ1ក៏ខ្សោយជាតិលេខ4ក៏ខ្សោយមកឡើងជាតិលេខ3នេះស្លាប់រាល់សឹងតែរាល់ថ្ងៃញាតិញោមពេលមុនលើកថា2នាក់ឯងស្ដាប់ព័ត៌មានមើលទៅថាស្រីទាំង2ហ្នឹងញោមហ្នឹងហើយថានៅយើងតំបន់តាពះខ្នាយើងហ្នឹងតើអញ្ចឹងហើយសេចក្តីស្លាប់ហ្នឹងវាលឿនអញ្ចឹងហើយតែពន្យល់ប្រាប់ថាអ្វីក៏ដោយមិនចាំបាច់ដល់ចាស់ស្លាប់ទេអញ្ចឹងហើយបានថាធ្វើអីឲ្យសគួរຕົកជាមុនទៅហើយការពារណាញាតិញោមការពារពាក្យចាស់ថាការពារវាប្រសើរជាងជាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគាថាមួយព្រោះណាញាតិញោមចាំស្ដាប់គាថាហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាអលិសសកុតោសប្បង្គអសប្បសកុតោធនង្គអធនសកុតោមិតតង្គអមិតសកុតោសុខង្គអសុខសកុតោបញ្ញង្គអបញ្ញសកុតោសេវង្គឬកុតោនពាណៈក៏បានស្ដាប់មើលគាថាហ្នឹងព្រោះគួរនឹងញាតិញោមអាចស្ដាប់ទៅអ្នកមិនសូវចេះធម៌ស្ដាប់យល់ប៉ុន្តែអាត្មាលើកតែបល័យមកទេចាំទុកប្រគេនអនុថែអ្នកប្រែព្រោះបើយើងប្រែផងយើងលើកទាំងមូលផងប្រែផងលើកផងប្រែផងវាអាចខ្ទេចខ្ទីបើនិយាយពីត្រីអាំងវិញវាមិនសូវឆ្ងាញ់ប្រែតែឯងត្រឡប់តែឯងណាញាតិញោមចឹងតើចែកគ្នាត្រឡប់ចែកគ្នាប្រែអនុថែនឹងឲ្យតែមុខមកស្រុកយើងនឹងគេមិនចង់មកទេញាតិញោមដឹងអាម៉េចគេទេគឺថាអ្នកយើងស្រុកយើងនឹងចេះធរច្រើនជាពិសេសលោកអាចារ្យវត្តប៉ុន្តែតាមគិតទៅដូចមិនគួរអីនឹងខ្លាចដែរឲ្យតែទេធរត្រូវមែនទេញាតិញោមគេចេះគ្រប់គ្នាពេលខ្លះបើដាំពូជចឹងដែរណាញាតិញោមបើដាំពូជមកល្ងងចឹងតែហ្មងហើយដាំពូជមកចេះតែហ្មងយើងមើលទៅរៀននៅសាលាមួយថ្នាក់ពេលខ្លះមិនចេះទាំងអស់ឯណាមានអ្នកចេះមានអ្នកល្ងងអញ្ចឹងទៅដល់រៀនជាមួយគ្រូនោះគេចេះគ្រប់គ្នាលើកលែងតែគាត់មួយហ្នឹងអត់ចេះគ្រូក៏អាណិតនឹកឃើញថាមិនដឹងបានស្អីឲ្យទន្ទេញតែត្រឹមតែ2 3ម៉ាត់ទេតន្ទិញថាកដេសិកដេសិកង្កករណង្ហាងបេតੰជានិមិជានិមិតប៉ុណ្ណឹងឯងចូលទៅចាំទៅបានហើយប្រឹងអូយប្រឹងទិញតែប៉ុណ្ណឹងឯងយូរទៅរត់មកកដេសិកដេសិកង្កករណង្ហាងបេតੰជានិមិជានិមិតទៅពេលចាំហើយប្រាប់គ្រូថាខ្ញុំចាំហើយគ្រូថាអញ្ចឹងបានហើយឈប់រៀនទៅជាប់ហើយប៉ុណ្ណឹងហ៎ចាំបាត់ទៅហើយតែមិនប៉ុណ្ណឹងឯងតែមកឃ្លៀនឹងឯងបានមកវិញអួតម៉ែអួតឪនៅផ្ទះកដេសិកដេសិកង្ករណង្ហាងបេតੰជានិមិជានិមិអាតន្ទិញនឹងរហូតដល់ពេលដេកទៅវាទៅសពព្រមើក៏តន្ទិញអាហ្នឹងព្រះអង្គអនុថែហ្នឹងឯងតែធ្លាប់នៅជាមួយអាត្មាតាំងពីតូចមករៀនធរអីទៅដល់ពេលព្រមើមកទាំងអស់ធរហ្នឹងហើយតែតន្ទិញអីគឺចេញមកទាំងអស់ចឹងឯងមើលយើងដល់ពេលរៀនជាប់មាត់រៀនថ្នាក់មាត់ពេកទៅដល់ពេលប្រមើមកចេញមកទាំងអស់គាត់នឹងឯងទេសម្រានក៏អញ្ចឹង
ក្តីសិក្តីសិកង្ការណអហង្ពេតាំងជានិមិជានិមិពេលត្រឡប់មកផ្ទះវិញក្នុងរាត្រីយប់នោះចៅប្រាថ្នាដើម្បីមកលួចទ្រព្យសម្បត្តិនៅក្នុងផ្ទះរបស់គាត់ផ្ទះនៅជាប់គ្នាផ្ទះពីរអញ្ចឹងចៅគេអត់មកប្លន់យកដំងទេគេជីកដីរួមពីខាងក្នុងមកជីកដីរួមពីក្នុងមកឡើងមកដើម្បីជូនទ្រព្យតាមផ្លូវដីទៅវិញក្នុងការនោះព្រះមហាក្សត្រក្រុងបរិណសីនឹងលោកចង់ដឹងចិត្តវិជានរាអញ្ចឹងមិនអាចស្លៀកពាក់ឯកសណ្ឋានរបស់ក្សត្រទេសុខចិត្តស្លៀកពាក់ឯកសណ្ឋានរាជធម្មតាដើរតាមផ្ទះអ្នកស្រុកចាំមើលសុខទុក្ខផ្ទះអ្នកស្រុកមើលតើអ្នកស្រុកគេនិយាយដើមបរិជាយ៉ាងម៉េចខ្លះគង់ដឹងទេបរិជាកាន់ដំណាយមកអញ្ចេះបរិជានឹងអញ្ចេះបរិជានឹងល្អអញ្ចេះអាក្រក់ចេះគង់ដឹងទេគាត់នឹងក៏ស្លៀកពាក់ជារាជសម្ាញ់ទៅដើរមកដល់ក្បែរផ្ទះនឹងឯងថាកំបំរុងនឹងស្ដាប់ចំថ្ងៃពេលវេលាចោលចូលមកលួចផងដែរជីករួមដីមកតាំងពីក្រៅរបងរហូតតចូលខាងក្នុងដល់ពេលចូលដល់ក្នុងរៀបសម្រេចកិច្ចទៅប្រមូលមាសទៅហើយគាត់ឯណេះប្រមើមើមើឡើងកដេសិកដេសិកង្ការណងអហង្ពេតាំងជានិមិជានិមិចោលមិនប្រាប់គ្នាអីយ៉ាគេដឹងរឿងយើងហ្នឹងឯងមួយប្រាប់ទៅមួយគាត់នេះមើលទៀតកដេសិកដេសិកង្ការណងអហង្ពេតាំងជានិមិជានិមិតលលឺប្រមើញឹកពេកអញ្ចឹងគិតតែគេដឹងនាំគ្នារត់អស់តែព្រះជានេះត្រឡប់ទៅព្រះបរមរាជវាំងវិញដោយសារបរិះនឹងឯងមានវិជាអីក៏សម្បើម្លេះបានចោលមិនហ៊ានចូលលួចចោលចូលលួចហើយសោកចិត្តផាសកញ្ញាំត្រឡប់ទៅវិញអញ្ចឹងក៏នឹកឃើញឲ្យអាមាត្យមហាគាត់នឹងទៅឲ្យអាមាត្យមហាគាត់នឹងទៅចូលគាត់ព្រះមហាក្សត្រគាត់តែនេះមនុស្សល្ងងចេះតែប៉ុណ្ណឹងមានចេះស្អីញាតិញោមក្តេសិក្តេសិកង្ការណងអហង្ពេតាំងជានិមិជានិមិហើយបើឲ្យទៅមុខទៀតក៏អត់ចេះហើយមិនខុសអីពីយាយយាយចេះតែយ៉ាងកេងមកឲ្យសូត្រឥមីនីក៏តែមិនចេះណោះយ៉ាងកេងកលិកលោកកលៈកលៈមកទំហឹកមកបានម៉ាំងគេបើទៅរងថាឲ្យសូត្រឥមីនីបញ្ញកម្មគេក៏មិនចេះសូត្រយាយគេជាខុតតកាក៏មិនចេះស្អីក៏មិនចេះចេះត្រឹមតែយ៉ាងកេងចឹងទៅគាត់នឹងចេះតែអញ្ចឹងស្អីក៏មិនចេះព្រះមហាក្សត្រតែនេះឲ្យអាមាត្យមហាវយកទៅព្រះបរមរាជវាំងទៅដល់ព្រះបរមរាជវាំងថ្វាយអង្គមគោរពព្រះមហាក្សត្រដោយសេចក្តីគោរពហើយព្រះមហាក្សត្រសួរថាមនាលមេនុលើតែណៃទៅមកពីរៀនអំពីគ្រូអាចារ្យតិសាប្រមោកឬនៅឯតកសិលាថាថ្វាយពពរមហារាជទូលព្រះមង្គមនឹងទៅមកមែនហើយវិជាអីខ្លះសោតវិជានឹងឡើងញាតិញោមសោតទៅដឹងប្រកាសតែនឹងសំលេងនឹងឯងវិជានឹងឯងតែសោតទៅចៅរត់ឥឡូវនេះយើងចង់រៀនវិជាពីណែឯងចូលណែឯងបង្រៀនវិជានឹងឲ្យយើងផងនឹកឃើញថាចេះប៉ុណ្ណឹងបើមហាក្សត្រចង់រៀនក៏បរៀនមិនទៅអស់ខាត់អីក៏ដល់ប៉ុណ្ណឹងសោះប៉ុន្តែខ្ញុំព្រះអង្គទទួលកូនសិស្សមិនមែនកូនសិស្សអង្គុយលើកទៀនសក្យាណាខ្ពស់គ្រូនៅទៀតទេដល់ព្រះអង្គចង់ឲ្យខ្ញុំព្រះអង្គបរៀនព្រះអង្គតតែរៀបអាសនៈឲ្យស្មើគ្នារៀបអាសនៈឲ្យស្មើគ្នាញាតិញោមទម្លាប់គ្រូអញ្ចឹងឯងមិនសូវនៅទៀតជាងកូនសិស្សទេយ៉ាងហោចណាស់បានស្មើគ្នាដែរបរៀនទៅញាតិញោមបរិជាចេះ
ចេះមុនគាថានឹងដែរកដេសិកដេសិកង្ការណង្ហង្ហពេតាំងជានិមិជានិមិអេច្រើនត្រឡប់ហើយបែបយាយយាយចាំហើយមើលទៅតើបែបចាំលីងមុខនេះមានសល់មួយក្របទេទៅបាននិយាយអំពីពួកសេនាបតីមានសេនាបតីមួយញាតញោមមានបំណងដើម្បីដណ្ដើមរាជរបស់ព្រះជាហើយសេនាបតីនេះបានទៅខົບខិតអ្នកកោពុកមាត់ទៅជាងកបិតកោកោពុកមាត់ថ្វាយព្រះជាពុកមាត់ពុកចង្ការហ្នឹងហើយព្រះជានឹងតម្រូវរបស់លោកកន្លះខែកោពុកមាត់ពុកចង្ការម្ដងកន្លះខែកោពុកមាត់ពុកចង្ការម្ដងដូចលោកដែរកន្លះខែកោម្ដងកន្លះខែកោម្ដងព្រះជាកន្លះខែកោពុកមាត់ពុកចង្ការម្ដងឃើញជាងកំបិតកោនឹងកោព្រះជាអញ្ចឹងសេនាបតីខົບខិតជាមួយនឹងជាងកំបិតកោហ្នឹងឥឡូវឲ្យតែណៃសម្រាប់ព្រះជាបានយើងឡើងជាព្រះមហាក្សត្រយើងនឹងលើកណៃឲ្យឡើងជាសេនាបតីដែរយកតំណែងយើងយើងឡើងទៅជាស្ដេចអ្នកជាងកំបិតកោមហេតុអីញោមម៉ែប៉ុន្តែណាមួយភ័យផងណាមួយចង់បានអំណាចផងសេនាបតីចេះតែបញ្យលចុះបញ្យលឡើងព្រមតាមយ៉ាសម្លាប់ចោលទៅបានឡើងជាសេនាបតីដែរទោះយ៉ាងម៉េចក៏វាធំជាងជាងកាត់សក់កោពុកមាត់ឲ្យស្ដេចដែរដល់វេលាថ្ងៃកោពុកមាត់ពុកចង្ការព្រះជាតុំតុំទៅជាងកោហ្នឹងត្រូវកោពុកមាត់ពុកចង្ការកាលណាតុំលក់កំពង់កមិនងើបញាតញោមចឹងហ៎ដែលស្ដោកទៅឃើញកំពង់កនៅណាតែពេលហ្នឹងជាងកំបិតកោហ្នឹងបំណងដើម្បីនឹងកាត់កំពង់កព្រះជាកាលណាកាត់ទៅដឹងអាសកុតដែរសោទីបង្កុតដែរតែកំពង់កោកោព្រះជាលោកតុំលក់ទៅមើលចឹងដែរញាតញោមមើលកដេសិកដេសិកកង្ករណង្ហហង្ហពេតាំងជានិមិជានិមិកណ្ណថាប៉ុណ្ណឹងចប់ជាងកបិតកោបោះកបិតទៅថ្វាយអង្គមស្ដេចទៅព្រះជានេះដឹងខ្លួនឡើងទៅរឿងអីហេតុអីតាមមើលសកម្មភាពទៅដឹងបំណងរបស់ជាងកបិតកោហ្នឹងទៅបានសួរឲ្យច្បាស់លាស់ប្រាប់ត្រង់មកមានតែដឹងរឿងអីប្រាប់ត្រង់អស់អលីងទៅបានព្រះជានឹងឯងឲ្យគេចាប់សេនាបតីដាក់ទោសហើយឲ្យគេហៅមាណពដែលចេះគៀថាហ្នឹងដែលខំបរៀនព្រះជាឲ្យរស់រៀនមានជីវិតមកហ្នឹងឲ្យឡើងទៅជាសេនាបតីទៅញាតញោមជំនួសសេនាបតីមុនទៅអាហ្នឹងឯងដែលអាត្មាចង់បញ្ជាក់ជូនញោមថាបើសិនជាមានវិជាគឺសម្បូរដោយទ្រព្យហើយឡើងសេនាបតីហើយសម្បូរដោយទ្រព្យសម្បត្តិដែលព្រះជាពេញចិត្តអត់ចេះអីសោះចេះតែប៉ុណ្ណឹងតែយើងឥឡូវចេះប៉ុណ្ណឹងរស់ស៊ីមិនបានទេណាញាតញោមតិចបានចិត្តរៀនតែប៉ុណ្ណឹងចោះលែងធ្វើអីចោះមែនទេជារឿងមួយលើកឡើងដាស់សតិអារម្មណ៍ញាតញោមសម័យមុនយើងថាគេយកអ្នកល្ងងធ្វើការធំតែសម័យនេះបើសិនល្ងងហើយដឹងតែអត់ហើយញាតញោមតែបើចេះជំនាញនេះចេះជំនាញនោះចប់បរិញ្ញាចេះបរិញ្ញាចុះអានឹងអាចសង្ឃឹមខ្លះទោះបីមានខ្សែក៏ដោយបើកាលណាមានខ្សែចង់យោងខ្សែតើខ្សែនឹងចេះដែរខ្សែនឹងជាប់ដែរហើយបើខ្សែនឹងអត់ចេះខ្សែនឹងល្ងងក៏មិនដឹងថាយោងយ៉ាងម៉េចដែរយ៉ាងណាមិញកាលណាមានវិជ្ជាគឺរមែងមានទ្រព្យហើយកាលណាមានទ្រព្យសម្បូរមិត្តញាតញោមណា
ហើយបើអត់មានទ្រពអធនសកុតោមិត្តាំងអត់ទ្រពបានមិត្តពីណាមនុស្សកាលណាក្រពីណាគេរាប់អានអញ្ចឹងសម័យយើងឥឡូវអញ្ចឹងហើយបើមាននោះបាច់សម្បូរញាតបាច់ជឿញាតខ្ញុំខ្ញុំតើបើសិនជាគ្មានទ្រពអត់មានមិត្តទេតែបើមានទ្រពសម្បូរណាស់មិត្តញាតខ្ញុំសម្បូរណាស់ញាតចង់រាប់អានទៀតហើយបើក្រហើយអាសបុតបុតនោះគេមិនចូលដល់ផ្ទះយើងទៀតណាញាតខ្ញុំការអីនោះសុកចិត្តគេដើរហួសយើងគេមិនខ្ចីហៅការទេយើងទេគេខ្លាចយើងអត់លុយចងដៃការគេជឿទេញាតញោមហើយបើតាមមាននោះបងក៏តាមមិនរំលងការក៏តាមមិនរំលងស្អីក៏តាមមិនរំលងដែរឲ្យតែសម្បូរដែរទ្រព្យអញ្ចឹងវាផ្សំគ្នាកាលណាអត់វិជាអត់ទ្រព្យកាលណាមានវិជាមានទ្រព្យហើយកាលណាមានទ្រព្យមានមិត្តហើយបើកាលណាអត់ទ្រព្យអត់មិត្តអមតៈសកុតោសុខខាងអត់មិត្តអត់សុខឃើញទេញាតញោមអត់មានមិត្តអត់សុខទោះបីមានកັບក្តោងក៏ដោយបូរាណខ្មែរយើងលោកនិពន្ធរឿងសេដ្ឋីខ្វះអំបែងទោះបីមានកັບក្តោងក៏ដោយក៏គេមិនត្រូវចោលញាតដែរចោលមិត្តដែរសំបីសេដ្ឋីក៏នៅពឹងរកអំបែងពីគេមកដែរធ្លាប់ឮរឿងដល់អត់ញាតញោមទោះមានក៏ដោយស្អប់អ្នកក្រក៏ដោយស្អប់ញាតមិត្តជិតខាងក៏ដោយក៏ប៉ុន្តែគង់ថ្ងៃណាមួយខ្វះអំបែងបុកបុកដែរទៅរកអំបែងអ្នកក្រទៅដែរឃើញទេញាតញោមធ្វើរឹកចេះរឹកចុះទៅយូរទៅអ្នកក្រដាក់ដែរខ្វះនិយាយជាមួយនឹងអ្នកក្រទៅខ្ចីបែងបែកមកអ្នកក្រឲ្យរមបែងឲ្យដូចបើមិនដូចមិនយកដែរអាហ្នឹងវារឿងអញ្ចឹងហើយធម៌ព្រះហ្នឹងលើកមកអញ្ចឹងឯងបូរាណខ្មែរអ្នកប្រាជ្ញលោកឃើញរឿងហ្នឹងឯងបានលើកមកដើម្បីជាគតិមួយសម្រាប់ពន្យល់ទូលមានសង្គមខ្មែរខ្លួនឯងហើយចុះបើអត់មានមិត្តអត់សុខហើយបើអត់សុខហើយទៅរកបុណ្យឯណាញាតញោមមួយថ្ងៃមួយថ្ងៃមានពេលឯណាទៅបុណ្យណាញាតញោមណាកើតទុក្ខរហូតចង់ទៅបុណ្យគេឈឺចង់ទៅបុណ្យគេកូនចៅមិនត្រូវគ្នាចង់ទៅបុណ្យគេអត់លុយចង់ទៅបុណ្យគេអត់មានអ្នកណាដូចទៅចង់តែស្ដាប់លោកទេគេដើរវាមិនរួចចង់តែស្ដាប់លោកទេគេភ្នែកមើលមិនឃើញជាតិជាស្ដាប់មិនលឺអាហ្នឹងហើយពេលយ៉ាប់មកណាញាតញោមលឺទេញាតញោមទាំងអស់គ្នាតើឲ្យញាតញោមចាស់ចាស់ហ្នឹងលឺទាំងអស់គ្នាកាលណាអត់មានសេចក្តីសុខហើយរបស់អ្នកឃើញទេសូមឲ្យសាងចិត្តហ្នឹងចិត្តជាសុខចិត្តហ្នឹងនៅជាមួយសេចក្តីសុខក្រក៏ដោយមានក៏ដោយផ្សំពូជសេចក្តីសុខហ្នឹងនៅជាមួយផ្សំពូជបំហ្នឹងឲ្យនៅជាមួយជាតិនេះយើងបានកើតមកប៉ុណ្ណឹងយើងដឹងខ្លួនឯងហើយអតីតកំសត់បច្ចុប្បន្នអំណត់អនាគតរុងរឿងក៏ភ្លឺពាក្យហ្នឹងទេញាតញោមអតីតកំសត់បច្ចុប្បន្នអំណត់អនាគតរុងរឿងបើអតីតយើងដឹងតែកម្មយើងអាក្រក់តែពេលបច្ចុប្បន្នហ្នឹងយើងដឹងថាមកអំពីកម្មពីអតីតមកវាអាក្រក់ចឹងហើយសុខចិត្តអំណត់ស៊ូត្រាំដើម្បីធ្វើសេចក្តីល្អស៊ូត្រាំដើម្បីធ្វើបុណ្យស៊ូត្រាំដើម្បីបំពេញសេចក្តីល្អនោះអនាគតនឹងបវររុងរឿងណាស់ញាតិញោមណាហើយបើសិនជាអត់បុណ្យរស់នៅពីនក៏អត់ឃើញដែរណាញោមណាតើអត់បន់រនពៀនមិនឃើញទេនពៀនតើតែយើងមានបន់ជាឧបនិស្ស័យបើអត់បន់ទេនពៀននៅឆ្ងាយណាស់ឆ្ងាយមិនដឹងប្រមាណយោជទៀតទេមិនដឹងប្រមាណលានគីឡូដីទៀតទេនៅឆ្ងាយណាស់តែបើមានបន់នពៀននៅចិត្តបង្កើតណាញោមណា
គាថាហ្នឹងព្រះអង្គសំដែងអញ្ចឹងអលិសសកុតោសបង្ហសបសកុតោខណងអធនសកុតោមត្តង្ហមត្តសកុតោសុខង្ហសុខសកុតោបញ្ញង្ហបញ្ញសកុតោសេវង្ហបើគ្មានបើខ្ជិលគ្មានវិជាបើគ្មានវិជាហើយគ្មានទ្រពបើគ្មានទ្រពហើយគ្មានមិត្តបើគ្មានមិត្តហើយគ្មានសុខបើគ្មានសុខហើយគ្មានបុណ្យហើយបើគ្មានបុណ្យហើយគ្មាននិព្វានសូមបងប្អូនទាំងអស់ឧស្សាហ៍មានវិជាមានវិជាសម្បល់ទ្រពសម្បល់ទ្រពហើយសម្បល់មិត្តសម្បល់មិត្តហើយសម្បល់សេចក្តីសុខហើយសម្បល់សុខហើយសម្បល់បុណ្យបុណ្យច្រើនហើយរកនិព្វានឆាប់ឃើញសូមអនុមោទនីការសំដែងធម៌ចប់ប៉ុណ្ណេះណាខ្ញុំណាការសំដែងធម៌មានចំណុចលើសលោះខ្វះខាតដោយបការណាមួយសូមគុំចាស់ពុទ្ធបរិស័ទញាតិញោមទាំងអស់មេត្តាអធិស្ស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសំដែងវត្ថុផលមុននឹងចប់ធម៌ទេសនាសូមប្រគេនបុណ្យដល់ម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមទាំងអស់គ្នាសូមបានបុណ្យបានកុសលបានបញ្ញារួចចាក់ទុកគ្រប់គ្នាសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអញ្ញាសង្កេតអ្នកសម្បត្តិវត្ថុទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំង